បាទជំរាបសួរខ្ញុំមើលរសីប្រចាំថ្ងៃសៅទី14កញ្ញាបាទមើលទៅលើសត្វទាំង12បាទមែនណាមនុស្សទេគឺសត្វសមជាស្រ័យហើយបងប្អូនដែលចង់ឲ្យខ្ញុំមើលទៅបីអ្នកដែលមើលហើយក៏ដោយបាទទៅបីអ្នកដែលមើលហើយក៏ដោយណាចង់ឲ្យខ្ញុំមើលសាថ្មីបាទខ្ញុំមើលជូនខ្ញុំមើលលើកនេះគឺមើលទៅលើលុយលៀបបាទទៅលើលុយលៀបហើយនឹងមុខរបរការងារថាតើយើងរកស៊ីបានមិនបាននៅពេលណាណាបាទយើងមានពេលវេលាមួយជីវិតរបស់យើងនឹងឯងគឺយើងមានពេលវេលារកលុយរកលៀបបានឬក៏អត់បាទហើយនៅពេលណាណាបាទនៅពេលណាអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យខ្ញុំមើលជូនណាណាបាទសូមប្រាប់ឆ្នាំខែថ្ងៃនិងម៉ោងកំណើតហើយកុំភ្លេចភេទណាបាទកុំភ្លេចភេទហើយបងប្អូនដែលមើលហើយខ្ញុំធ្លាប់មើលពីមុនហើយហ្នឹងណាបាទចង់មើលឡើងវិញក្តីបាទចង់មើលឡើងវិញក្តីមើលទៅលើលុយលៀបទេណាមើលទៅលុយលៀបហើយនឹងលុយលៀបហើយនឹងប្រេងសំណាងការងារបាទហើយបើសិនជាចង់ឲ្យខ្ញុំមើលអញ្ចឹងខមមិនឆ្នាំខែថ្ងៃមកណាបាទហើយខ្ញុំមើលឆ្នាំទាំង12សម្រាប់ថ្ងៃសៅរ៍ទី14ខែកញ្ញាឲ្យខ្ញុំមើលទៅលើអាធាតទេណាពីព្រោះផ្សេងផ្សេងគឺវាដូចតែគ្នាទេដូចតែមុនដែរទេបាទនេះខ្ញុំមើលព្រឹត្តអធិការសំខាន់ទៅលើធាតបាទឆ្នាំជូតអ្នកតាអាធាតគឺសម្រាប់ឆ្នាំទាំងអស់ណាបាទឲ្យខ្ញុំដៅឆ្នាំខ្លះបាទអ្នកដែលមានធាតឈើបូកបាទឈើបូកនៅក្នុងខែនៅក្នុងថ្ងៃសៅរ៍ទី14ហ្នឹងគឺត្រូវនឹងធាតមាសដកបាទត្រូវនឹងធាតមាសដកអញ្ចឹងអ្នកដែលមានឈើបូកបាទអញ្ចឹងត្រូវគេហៅថាប៉ះចំធាតអំណាចណាបាទប៉ះចំធាតអំណាចគឺតួថ្ងៃហ្នឹងក្របសង្កត់មកលើឈើហើយបាទតួថ្ងៃក្របសង្កត់មកលើឈើហើយណាហើយអញ្ចឹងបើសិនជាអ្នកមានឋានៈតូចទាបអីហ្នឹងត្រូវគេគៀបសង្កត់ហើយណាបាទត្រូវគេគៀបសង្កត់ហើយបាទហើយបើសិនជាប្រកបមុខរបរអ្វីផ្សេងផ្សេងអាហ្នឹងកុំឲ្យបង្កើតនៅថ្ងៃស្អែកអ្នកដែលមានឈើបោកបាទកុំឲ្យបង្កើតនៅថ្ងៃស្អែកណាពីព្រោះថ្ងៃស្អែកគឺរាសីយើងធ្លាក់ហើយណាបាទរាសីយើងធ្លាក់ហើយហើយបើសិនជាស្ត្រីវិញថ្ងៃស្អែកហ្នឹងគឺមានអ្នកធំគេមកសម្លឹងមើលគេចូលចែចូវបាទគេចូលចែចូវបាទអញ្ចឹងក៏ត្រូវប្រយ័ត្នប្រយែងដែរបាទខ្លាចលោកប៉ះមិនល្អបាទអញ្ចឹងអ្នកដែលមានធាតឈើដកអ្នកដែលមានធាតឈើដកគឺថ្ងៃស្អែកហ្នឹងគឺត្រូវគេប្រើអំពើហឹង្សាមកលើហើយណាបាទប្រើអំពើហឹង្សាមកលើហើយឲ្យប្រយ័ត្នប្រយែងផងបាទប្រើអំពើហឹង្សាមកលើហើយអញ្ចឹងឲ្យប្រយ័ត្នខ្ពស់ណាខ្លាចលោកមានរឿងរ៉ាវអីផ្សេងៗទៅជ្រុលដៃជើងអីទៅណាបាទហើយអ្នកដែលមានធាតភ្លើងបោកគឺមានគេហៅថាមានបន្ទុកទៅលើការងារបាទត្រូវការរលុយរលៀបអញ
ហើយប៉ុន្តែយើងមានបន្ទុកមិនមែនមានន័យថារលុយរលៀបបានទេណាមានន័យថាត្រូវប្រឹងប្រែងរលុយរលៀបហើយបើមិនអញ្ចឹងទេគឺខ្វះខាតជីវភាពហើយបើការគ្រប់គ្រងនៅក្នុងគ្រួសារគឺមិនគ្រប់គ្រាន់ទេណាអញ្ចឹងត្រូវតែប្រឹងហើយបាទហើយរីឯអ្នកដែលមានធាតុភ្លើងបោកបាទអ្នកដែលមានធាតុភ្លើងបោកគឺលុយលៀបបានមកដោយគេថាអត់បានព្រៀងទុកទេនៅសុកសុកគឺបានមកឯងតែម្ដងណាបាទអញ្ចឹងលុយនឹងឯងគឺលុយដែលគេមានន័យថាលុយដែលយើងដូចជាយើងធ្វើបុណ្យទានអញ្ចឹងណាឬក៏ជាបុណ្យកុសលរបស់យើងដែលត្រូវបានលុយនឹងមកឬក៏លុយនឹងឯងបានដោយការជួយទៅដល់អ្នកដទៃបាទលុយដែលបានមកដោយការជួយទៅដល់អ្នកដទៃហើយគេដឹងសគុណរបស់យើងហើយគេឲ្យលុយមកយើងមួយចំនួនមួយល្មមអញ្ចឹងទៅបានមួយល្មមចាយដែរណាមិនមែនមួយកាហ្វេទេណាមិនមែនមួយកាហ្វេទេអញ្ចឹងមួយល្មមចាយដែរបាទនេះអ្នកដែលមានធាតុភ្លើងដករីឯអ្នកដែលមានធាតុដីបោកដីបោកនៅថ្ងៃស្អែកហ្នឹងគឺគេយកចំនួនមកឲ្យហើយបាទគេយកចំនួនមកឲ្យហើយបាទអញ្ចឹងចំនួនហ្នឹងបែរវាអាចមានរឿងប្តឹងផ្ដាល់គ្នាអញ្ចឹងទៅណាត្រូវប្តឹងផ្ដាល់ត្រូវឡើងតុលាការអីចឹងទៅបាទបាទឲ្យប្រយ័ត្នមានរឿងចំនួនតោះតែងគ្នាណាមានអ្នកបង្ករឿងបាទមានអ្នកបង្ករឿងមកដល់យើងហើយបាទអញ្ចឹងឲ្យប្រយ័ត្នប្រយែងបាទឯអ្នកដែលមានធាតុដីដកដៃដកនៅថ្ងៃស្អែកហ្នឹងមើលអាហារស៊ីចុកអីហ្នឹងបុកទំពាឲ្យវាត្រឹមត្រូវណាបាទឲ្យត្រឹមត្រូវប្រយ័ត្នប្រយែងបាទប្រយ័ត្នប្រយែងគេនឹងមានគេនឹងនាំទៅញ៉ាំអាហារអីផ្សេងៗអីហ្នឹងបាទតែត្រូវប្រយ័ត្នប្រយែងដែរណាបាទកុំទទួលទានច្រើនពេកបាទខ្លាចលោវាពលអីចឹងទៅក៏វាអាចថាបានឬក៏យើងមានជំងឺក្រពះជំងឺអីចឹងណាបាទក៏អាចថាបានដែរអញ្ចឹងត្រូវប្រយ័ត្នដែរណាបាទហើយអ្នកដែលមានធាតុលោហៈបោកលោហៈបោកនៅថ្ងៃស្អែកនេះគឺរលុយរលៀបបានហើយលុយលៀបនឹងឯងគឺបានមកពីគេហៅថាជួនកាលយើងយករបស់ទៅបដូរគេបាទយករបស់ទៅបដូរគេណាបាទឬក៏ប្រចាំរបស់ទ្រព្យអីផ្សេងផ្សេងអញ្ចឹងទៅបាទនេះលុយលៀបតែលលោហៈបោកទទួលបាននៅវេលាថ្ងៃស្អែកណាហើយលោហៈដកមានផ្កាយសម្ប្រាញ្ញាមួយចចូលមកហើយថ្ងៃស្អែកហ្នឹងមានទេពកសលរលុយរលៀបហើយណាបាទឯលុយលៀបហ្នឹងឯងគឺបានមកពីដៃគូមិត្តភ័ក្តិឬក៏អ្នកដែលស្គាល់គ្នាហ្នឹងណាបាទគេឲ្យលុយលៀបយើងហើយការគេឲ្យលុយលៀបនឹងឯងគឺមិនមានសំណងត្រឡប់ទៅវិញទេណាបាទគេឲ្យដោយសតិចិត្តបាទគេឲ្យដោយសតិចិត្តជាងការគេមើលឃើញយើងខ្វះខាតអីចឹងទៅអញ្ចឹងគេផ្ដល់ជាអំណោយទានផ្សេងផ្សេងណាបាទនេះអ្នកដែលមានធាតុលោហៈដកអញ្ចឹងត្រូវនំកាយសម្អាប្រាជ្ញាដែរជាងការយើងឡាយលក់អីផ្សេងផ្សេងអញ្ចឹងទៅតាមបណ្ដាញសង្គមតាមអីអញ្ចឹងទៅហើយគេឲ្យធីបឲ្យអីយើងអញ្ចឹងណាបាទនេះអ្នកដែលមានធាតុលោហៈដកឯអ្នកដែលមានធាតុទឹកបោក
ទឹកបោថ្ងៃស្អែកហ្នឹងគឺអូប្រកួតប្រជែងគ្នាហើយបាទត្រូវប្រកួតប្រជែងគ្នាហើយណាបាទឯការប្រកួតប្រជែងហ្នឹងឯងគឺតាមអនឡាញក្តីបាទឬក៏តាមរយៈការប្រឡងប្រជែងក្តីនៅក្នុងនេះគឺតាមអនឡាញភាគច្រើនណាបាទតាមអនឡាញភាគច្រើនហើយជួនកាលយើងត្រូវប្រកួតប្រជែងពីការ live ពីការអីឬក៏គេហៅថាប្រឡងប្រកួតប្រជែងតាមអនឡាញតាមអីចឹងទៅបាទនេះអ្នកដែលមានធាតុទឹកបូកហើយក៏មានផ្កាយសំណាងមួយចោចូលមកដែរណាហើយអ្នកដែលមានធាតុទឹកដកក៏មានផ្កាយសំណាងមួយចោចូលមកដូចគ្នាបាទហើយថ្ងៃស្អែកហ្នឹងអ្នកដែលមានធាតុលោហៈដកគឺត្រូវចំណាយធនធានរបស់ខ្លួនឯងហើយណាបាទត្រូវចំណាយធនធានបាទមិនមែនរបស់ខ្លួនឯងទេគឺធនធានបានមកពីគេយកកាលយកមកពីគេឆក់អីខ្លះចឹងទៅគឺដើម្បីយកទៅធ្វើការងារឯការងារហ្នឹងឯងគឺអត់មានអីក្រៅពីភ្នាល់ក្រៅពីគេហៅថាចង់ជះចង់ឈ្នះចង់ចាញ់រៀងខ្លួនទេណាបាទនេះអ្នកដែលមានធាតុលោហៈទឹកដកហើយខ្ញុំមើលតាមតួឆ្នាំបាទឆ្នាំជូតនៅវេលាថ្ងៃស្អែកហ្នឹងមានផ្កាយសំណាងមួយចោចូលមកណាហើយក៏មានផ្កាយប្រាជ្ញាចោចូលមកដែរនៅក្នុងតួខែទេបាទនៅក្នុងតួខែណាបាទនៅក្នុងតួខែនៅក្នុងខែហ្នឹងក៏គេហៅថាឆុងនៅក្នុងខែបាទខែហ្នឹងគឺឆុងបែកបាក់ផ្លាស់ប្ដូរខែកញ្ញាណាឲ្យប្រយ័ត្នការបែកបាក់ផ្លាស់ប្ដូរនេះគឺជាតួអង្គឆ្នាំកណ្ដុលឆ្នាំជូតឯនៅលើតួឆ្នាំបាទក៏មានគេស្រឡាញ់ដែរបាទក៏មានគេស្រឡាញ់ដែរណាមិនមែនយើងទៅស្រឡាញ់គេទេគឺគេស្រឡាញ់យើងអញ្ចឹងក្នុងមួយឆ្នាំពេញហ្នឹងគឺមានគេស្រឡាញ់យកចិត្តទុកដាក់បាទនេះអ្នកដែលមានឆ្នាំជូតឯអ្នកដែលកើតឆ្នាំឆ្លូវអ្នកដែលកើតឆ្នាំឆ្លូវនៅក្នុងខែនៅក្នុងថ្ងៃអត់មានទេនៅក្នុងខែក៏មានផ្កាយប្រាជ្ញាហើយក៏មានផ្កាយសំណាងចោចូលមកដែរបាទហើយឆ្នាំឆ្លូវគឺតែងតែទៅស្រឡាញ់គេបាទនៅក្នុងខែហ្នឹងគឺទៅស្រឡាញ់គេហើយលួចមើលគេហើយណាបាទហើយជួនកាលក៏ណាត់ជួបគេដែរនៅចុងសប្តាហ៍ហ្នឹងបាទណាត់ជួបគេនៅក្នុងចុងសប្តាហ៍ហ្នឹងណាបាទអញ្ចឹងក៏ត្រូវប្រយ័ត្នប្រយែងរឿងការចាយវាយដែរណាបាទជួនកាលយើងចាយវាយវាពុះពេកអាហ្នឹងក៏វាមិនល្អដែរបាទពីព្រោះយើងមានគេហៅថាឆុងបែកបាក់ផ្លាស់ប្ដូរនៅលើតួឆ្នាំណាអញ្ចឹងឆ្លូវហ្នឹងក៏ត្រូវប្រុងប្រយ័ត្នដែរបាទឆ្នាំខាលនៅលើតួខែគឺមានផ្កាយ2ចោចូលមកគឺផ្កាយសំណាងហើយនិងផ្កាយប្រាជ្ញាបាទផ្កាយសំណាងហើយនិងផ្កាយប្រាជ្ញាហើយនៅលើរាសីខ្ញុំមើលរាសីប្រចាំថ្ងៃតិចមើលនៅក្នុងថ្ងៃហ្នឹងក្នុងអំឡុងពេលបាយគឺមានភាពរុរាយរាក់ទាក់ណាបាទឆ្នាំខាលគឺជួបអ្នកដែលស្រឡាញ់នៅក្នុងពេលបាយហ្នឹងនៅក្នុងវេលាថ្ងៃស្អែកហ្នឹងណាហើយក៏ត្រូវប្រយ័ត្ននៅវេលាម៉ោង3នៃការរឿងរកម្មរកោសបាទរឿងរកម្មរកោសនឹងកើតឡើងនៅវេលាម៉ោង3ហើយអ្នកដែលមានឆ្នាំថោះឆ្នាំឆោតថោះនៅលើតួខែគឺត្រូវប្រយ័ត្នបែកបាក់
ឆុងរឿងរកម្មរកោសណាបាទរឿងរកម្មរកោសគឺនឹងមានពេញមួយខែហ្នឹងឯងហើយនៅវេលាថ្ងៃត្រង់ត្រូវប្រយ័ត្នបាត់របស់ផ្សេងៗណាបាទត្រូវប្រយ័ត្នបាត់របស់ហើយបើបាត់មែននឹងរកឃើញវិញគឺបន្ទាប់ពីបាយហើយបាទនឹងរកឃើញវិញបន្ទាប់ពីបាយហើយបាទហើយក៏គេហៅថានៅក្នុងចន្លោះម៉ោង1ទៅម៉ោង1ទៅម៉ោង3ណាម៉ោង1ទៅម៉ោង3គឺមានគេស្រឡាញ់ណាឆ្នាំថោះបាទមានគេស្រឡាញ់ហើយក៏មានគេហៅថាគេហៅថាមានអំណរត្រេកអរសុបាយរីករាយផៃចូលការ៉ាអូខេហើយតាមមើលដល់វេលាម៉ោង7ទៅបាទ7ទៅដល់ពាក់កណ្ដាលយប់នេះជាតួអង្គឆ្នាំថោះឯឆ្នាំរោងឆ្នាំរោងនៅក្នុងថ្ងៃនឹងបាទប៉កែរូស៊ីណាឆ្នាំរោងបាទនៅក្នុងថ្ងៃសៅហ្នឹងណាបាទហើយក៏មានគេហៅថាឆុងគេហៅថាជាប់ប្រាសាទដីប្រាសាទដីហ្នឹងគឺតាក់ទងទៅលើសុខភាពណាបាទហើយបើសិនជាអ្នកដែលមានជំងឺគេហៅថាទឹកនោមផ្អែមឬក៏ជំងឺបេះដូងអីហ្នឹងអាហ្នឹងត្រូវប្រយ័ត្នណាបាទត្រូវប្រយ័ត្ននៅវេលាថ្ងៃស្អែកហ្នឹងតែនៅលើតួខែគឺមានគេហៅថាលើតួខែខែហ្នឹងគឺខែរកាណាខែរកាគឺវាគេហៅថាវាហៈប្រែធាតបាទរោងគឺមានហៈប្រែធាតគឺវាបានគេហៅថាទៅជាមនុស្សម្នាក់ដែលមានភាពរឹងមាំច្បាស់លាស់ណាបាទមានភាពរឹងមាំហើយច្បាស់លាស់ហើយសកលស្រឡាញ់កិត្តិយសខ្លួនឯងជាមនុស្សដែលក្លាហានណាជាមនុស្សដែលក្លាហានមានភាពម៉ត់ចត់មានភាពជាអ្នកដឹកនាំបាទនេះជាតួអង្គឆ្នាំរោងហើយក៏ឆុងតួឆ្នាំដែរបាទហើយយើងដឹងហើយរោងគឺឆុងដាក់ទុកខ្លួនឯងណាតួឆ្នាំអញ្ចឹងរោងក៏ចាត់ទុកថាតាឆុងដែរណាបាទមិនមែនឆុងតែចោទេមិនមែនឆុងតែចោទេរោងខ្លួនឯងក៏ឆុងដែរនៅក្នុងឆ្នាំហ្នឹងណាបាទហើយអ្នកដែលកើតឆ្នាំម្សាញ់នៅក្នុងខែហ្នឹងគឺទៅស្រឡាញ់គេបាទទៅស្រឡាញ់គេបាទហើយការស្រឡាញ់ទៅគេហ្នឹងខ្លួនឯងហ្នឹងធ្វើរឹកអឺហើយជាអ្នកដែលគេថាចង់ធ្វើជា hero គេណាបាទចង់ធ្វើជា hero របស់គេនេះជាអ្នកដែលមានឆ្នាំម្សាញ់បាទហើយឆ្នាំម្សាញ់ហ្នឹងក៏ប៉កែរូស៊ីដែរណានៅក្នុងឆ្នាំហ្នឹងបាទនៅក្នុងឆ្នាំហ្នឹងប៉កែរូស៊ីមានបានបាទគ្រាន់តែនៅពេលដែលគាត់ទៅស្រឡាញ់គេគឺវាហាក់ដូចជាមានគេហៅដើរកាងបន្តិចណាដើរកាងដើរបោះក្លៀកបាទដើរបោះក្លៀកបាទហើយឆ្នាំមមីនៅលើតួឆ្នាំគឺគេហៅថាមានគ្រោះដោយចៃដន្យណាឲ្យប្រយ័ត្នប្រយែងពេញមួយឆ្នាំហ្នឹងបាទឲ្យប្រយ័ត្នប្រយែងពេញមួយឆ្នាំហ្នឹងណាហើយព្រលឹមឡើងនៅថ្ងៃស្អែកហ្នឹងក៏ត្រូវប្រយ័ត្នដែរបាទមានរឿងរកម្មរកោសជាប់ជានិច្ចហើយពេលព្រឹកណាស ਾਲ តែពេលថ្ងៃត្រង់ឡើងទៅថ្ងៃត្រង់ឡើងទៅបានគេហៅថាមានភាពល្អឡើងវិញបាទមានភាពល្អឡើងវិញហើយក៏បាទអ្នករោស៊ីក៏លក់ដូរដាច់ដែរណានៅវេលាថ្ងៃត្រង់
អត់មានអ្នកដែលគេហៅថាតាល់តែថ្ងៃត្រង់ទៅបានមានអ្នកគេហៅកាត់ខ្សែបូមានអ្នកគេហៅអីទិញអីគេផ្លេចហើយបាទផ្លេចហើយអញ្ចឹងខ្ញុំបន្តទៅទៀតណាបាទឆ្នាំមួយម៉ែឆ្នាំមួយម៉ែនៅលើតួថ្ងៃមានគ្រូដាច់ចៃដនហើយមួយម៉ែអើយបាទនៅថ្ងៃស្អែកហ្នឹងឲ្យប្រយ័ត្នណាកុំធ្វើដំណើរចេញឆ្ងាយបើខ្ញុំមើលតួថ្ងៃមើលពេលព្រឹកគឺមានរឿងមានគ្រោះដាច់ចៃដនកើតឡើងណាឲ្យប្រយ័ត្នប្រយែងហើយដល់ពេលបាយថ្ងៃត្រង់ឡើងទៅអាហ្នឹងលេងអីហើយបាទរួចផុតទោសផុតទោសហើយណាបាទចាប់ពីថ្ងៃត្រង់ឡើងទៅបាទនេះជាតួអង្គឆ្នាំមួយម៉ែឯតួអង្គឆ្នាំវកឆ្នាំវកនៅលើតួថ្ងៃហាក់ប្រែធៀតណាមានប្រាជ្ញាឆ្លៀសវៃបាទមានប្រាជ្ញាឆ្លៀសវៃនៅវេលាថ្ងៃស្អែកហ្នឹងប៉ុន្តែក៏ប្រយ័ត្នបាក់បាយផ្លាស់ប្ដូរដែរណាបាត់បង់ទ្រព្យធនផ្សេងផ្សេងឬក៏បាត់បង់ការងារបាទត្រូវប្រយ័ត្នតែណានៅវេលាថ្ងៃស្អែកហ្នឹងរីឯតួខែក៏មកជាមនុស្សដែលប្រកែរកស៊ីរលុយមានបានហើយពេញមួយខែណាឲ្យប្រឹងរកស៊ីបាទរលុយរលៀបបានច្រើនឯឆ្នាំរកាឆ្នាំរកាថ្ងៃស្អែកហ្នឹងគឺមានគេស្រឡាញ់ណាបាទរកាគឺមានគេស្រឡាញ់ហើយនៅថ្ងៃស្អែកឯនៅក្នុងតួខែក៏មានគេស្រឡាញ់ដែរអញ្ចឹងរកានៅក្នុងខែហ្នឹងជាមនុស្សដែលមានមន្តស្នេហ៍ណាបាទជាមនុស្សដែលមានមន្តស្នេហ៍មានគេចោមស្រឡាញ់ច្រើនហើយក៏ប្រយ័ត្នគេហៅថាឆុងដាក់ទោសខ្លួនឯងណាបាទតែគេស្រឡាញ់ពិតមែនប៉ុន្តែខ្លួនឯងនឹងឯងនៅតែកើតទុក្ខមិនសុខចិត្តរឿងនេះរឿងនោះមិនស្វាងអញ្ចឹងមិនអសប្បាយទៅនឹងអ្នកដែលចូលមកចែកចែវយើងទេបាទហើយនៅក្នុងថ្ងៃហ្នឹងក៏គេហៅថាប្រយ័ត្នមានគ្រោះដែរណាប្រយ័ត្នមានគ្រោះប៉ុន្តែសុបាយភិកច្រើនណាបាទរាសីល្អនៅក្នុងវេលាថ្ងៃស្អែកហ្នឹងរីឯឆ្នាំចឆ្នាំចនៅលើតួឆ្នាំគឺមានរឿងរកម្មរកោះកើតឡើងណាឆុងបាទឆុងតួឆ្នាំប៉ុន្តែថ្ងៃគឺអត់មានបញ្ហាអីទេបាទធម្មតាធម្មតាអញ្ចឹងចចាប់ពីខែនឹងទៅណាបាទចាប់ពីខែកញ្ញានឹងទៅនឹងលែងមានរឿងរកម្មរកោះកើតឡើងហើយបាទវាហាក់ដូចជាផុតឆុងឆ្នាំហើយណាបាទឆ្នាំឆុងហ្នឹងគឺមានតែឈ្មោះទេប៉ុន្តែដល់ពេលរឿងរាវរកម្មរកោះអីហ្នឹងលែងមានហើយណាបាទហើយឆ្នាំកុលឆ្នាំកុលនៅវេលាថ្ងៃស្អែកហ្នឹងប្រយ័ត្នមានរឿងរាវមានឆុង6ឆុងកើតរឿងរកម្មរកោះអញ្ចឹងឲ្យប្រយ័ត្នរឿងរាវហ្នឹងណាហើយតួខែគេមានគ្រោះដោយចៃដន្យក៏ប្រយ័ត្នមានគ្រោះដែរហ្នឹងគឺឆ្នាំកុលហើយខ្ញុំមើលក្នុងថ្ងៃតិចមើលពេលព្រឹកគឺមានបញ្ហាណាពេលព្រឹកគឺមានបញ្ហាគឺមានរឿងរកម្មរកោះកើតឡើងនឹងឯងតរតែពេលអូពេលយប់ក៏មានដែរអញ្ចឹងកុលក្នុងមួយថ្ងៃហ្នឹងគឺរាសីស្រុតចុះហើយបាទរាសីស្រុតចុះហើយណាបាទឲ្យប្រយ័ត្នប្រយែងហើយបើសិនជាអាចបានគឺកុំចេញចោទៅឆ្ងាយណាបាទនេះជាតួអង្គឆ្នាំកុលបាទអញ្ចឹងការទស្សន៍ទាយប្រចាំថ្ងៃសម្រាប់ថ្ងៃស្អែកថ្ងៃសៅរ៍ទី14ខែកញ្ញាសូមចាប់ត្រឹមប៉ុណ្្នឹងចុះបាទសូមអរគុណសូមជម្រាបលា